របៀបវារៈទី1គឺດໍາເນີນការជាស្ដែងលើការរៀននិងការបង្រៀនតាមអនឡាញរបស់គ្រឹះស្ថានបណ្ដោះបណ្ដាលគ្រូបង្រៀនទាំង25របៀបវារៈទី2គឺការរៀបចំផែនការយុទ្ធសាសនិងផែនការសកម្មភាពដើម្បីអភិវឌ្ឍគ្រឹះស្ថានបណ្ដោះបណ្ដាលគ្រូបង្រៀននិងរបៀបវារៈទី3គឺការចាក់វ៉ាក់សាំងការពារជំងឺកូវីដ19របស់បុគ្គលិកអប្រុមនិងគ្រូសិស្សគ្រូនិស្សិតកិច្ចពិភាក្សានេះមានការចូលរួមពីថ្នាក់ដឹកនាំអង្គភាពជំនាញថ្នាក់កណ្ដាលដែលពាក់ព័ន្ធ ក្នុងដឹកនាំវិទ្យាស្ថានជាតិអប្រុមវិទ្យាស្ថានការុកសលរាជធានីភ្នំពេញនិងបាត់ដំបងព្រមទាំងនាយកនាយកការិយាល័យមជ្ឈមណ្ឌលការុកសលភូមិភៈទាំង4នាយកនាយកការិយាល័យសាលាការុកសលនិងវិក្រិតកាខេត្តទាំង16សាលាការុកសលមតីមជ្ឈំនិងវិទ្យាស្ថានអប្រុមពិសេសជាលទ្ធផលអង្គប្រជុំបានសម្រេចដាក់ចេញនៅកិច្ចការសំខាន់សំខាន់ចំនួន7ចំណុចគឺ ទី1រៀបចំគោលការណ៍ចំណាយលើការធ្វើសិក្ខាសាលានិងការបណ្តុះបណ្តាលតាមអនឡាញសម្រាប់ប្រើប្រាស់ផ្ទៃក្នុងរបស់ក្រសួងអប់រំយុវជននិងកីឡាដោយត្រូវមានការឯកភាពពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងដើម្បីស្វែងរកការគាំទ្រពីដៃគូអភិវឌ្ឍន៍ទី2រៀបចំបញ្ជីដំណើរការលំអិតនៅសម្ភារៈបច្ចេកទេសសម្រាប់ដំណើរការរៀននិងបង្រៀនតាមប្រព័ន្ធអនឡាញទី3រៀបចំបែងចែកសម្ភារៈបច្ចេកទេសដែលមាននៅក្នុងឃ្លាំងជូនទៅគ្រឹះស្ថានបណ្តុះបណ្តាលគ្រូបង្រៀនឲ្យបានស្មើស្មើរគ្នា ក្នុងដំណាក់កាលទី2ក្រសួងនឹងរៀបចំបញ្ជីតិញបញ្ថាំទៀតដើម្បីឆ្លើយតបទៅនឹងដម្រុចការទី4រៀបចំការបដិសម្ងាត់អនឡាញពីថ្នាក់កណ្តាលទៅគ្រូឧទ្ទេសនៅតាមគ្រឹះស្ថានបដិសម្ងាត់គ្រូនិងពិនិត្យមើលការគ្រប់គ្រងថវិកាដល់គ្រូបច្ចេកទេសវិទ្យាព័ត៌មានឬគ្រូ IT សម្រាប់ការគ្រប់គ្រងការបង្រៀននៅនឹងកន្លែងដោយខ្លួនឯងទី5នឹងរៀបចំការប្រជុំប្រចាំខែសម្រាប់ត្រួតពិនិត្យមើលការអនុវត្តការរៀននិងការបង្រៀនតាមអនឡាញ ទី6จัดវិធានការការពារប្រយុទ្ធប្រឆាំងនឹងជំងឺโควิด -19 ដោយត្រូវមានរបាយការណ៍ជាប្រចាំនិងទី7ប្រើប្រាស់កញ្ចប់ថវិកាដែលមានស្រាប់សម្រាប់សេវាអ៊ីនធឺណិតនិងរៀបចំគម្រោងពិសេសមួយគ្រប់គ្រងដល់សេវាអ៊ីនធឺណិតនេះនិងស្វែងរកការគ្រប់គ្រងពីដៃគូអភិវឌ្ឍសម្រាប់គ្រប់គ្រងអាហាររូបករណ៍ដល់គេរុះគេរុះនិស្សិត ក ्वा បបីរំលឹកថាកាលពីចុងសប្តាហ៍មុននេះដែរឯកឧត្តមបណ្ឌិតសភាចារ្យហងជុនអរុនក៏បានដឹកនាំកិច្ចប្រជុំតាមវីដេអូខន ფერ ិនស៍មួយផ្សេងទៀតដើម្បីបូកសរុបនិងវាយតម្លៃវឌ្ឍនភាពនៃការអនុវត្តកម្រងកាយលំអឧត្តមសិក្សាក្នុងការប្រែក្លាយបរិការនៃការផ្ទុះឡើងនិងការរេចរ iel ដល់ក្នុងជំងឺ Covid-19 ឲ្យទៅជាការឡានុវត្តភាពដែលសកលវិទ្យាល័យទាំង5ត្រូវប្រែក្លាយខ្លួនជាគ្រឹះស្ថានឧត្តមសិក្សាគម្រូតាមបទតានទាំង9នៃគណៈកម្មាធិការវាយតម្លៃគុណភាពសិក្សាហៅកាត់ថា ACC គ្រឹះស្ថានឧត្តមសិក្សាទាំងអស់ត្រូវពង្រឹងនិងកែលម្អកម្មវិធីសិក្សាបង្កើនបរិមាណនិងគុណភាពសិក្សាតាមមុខវិជ្ជានិងបង្កើនយន្តការពង្រឹងគុណភាពអប់រំ នៅក្នុងកិច្ចប្រជុំនោះឯកឧត្តមបណ្ឌិតសភាចាហងជុនអរ៉ុនក៏បានណែនាំឲ្យបងប្អូនសាកលវិទ្យាល័យនិមិត្តដែលហៅថា Cyber University ដើម្បីចៃរុំលេចធនធានមនុស្សធនធានសិក្សានិងសិក្ខាសម្រាប់អប្រុមគម្រិតឧត្តមសិក្សានិងការផ្សារភ្ជាប់ទៅនឹងគ្រឹះស្ថានឧត្តមសិក្សាទាំង17ផ្សេងទៀតដែលចូលរួមទទួលផលពីគម្រោង ដែលប្រការនេះបានសេចក្តីថាការងាររបស់បុគ្គលិកអប់រំມັນបានកាំងស្ទះដោយសារតែជំងឺ Covid-19 ឡើយពលគឺនៅតែបន្តទៅមុខជានិចដោយឥតបន្ធូបន្ថយដោយក្រន់តែបដូរពីការអនុវត្តដោយផ្ទាល់ទៅជាអ្វីអ្វីត្រូវបានរៀបចំប្រែខ្លាយឲ្យទៅជាការអនុវត្តតាមប្រព័ន្ធអនឡាញតែប៉ុណ្ណោះពីខ្ញុំឃុនសិខៀង PNN ខ្ញុំពេញ